ត្រូវនឹងសកម្មជនបកប្រឆាំងរិះគន់រដ្ឋាភិបាលប្រົບខូប23ឆ្នាំនៅវិមានឈ្នះឈ្នះថាជាការរំលឹកគុណវៀតណាមយុវជនចង់ឲ្យមានការរួបរមគ្នារវាងអ្នកនយោបាយដើម្បីកសាងជាតិនិងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យឡើងវិញអង្គភាពប្រឆាំងអំពើពុករលួយប្រគល់ប្រាក់ចំនួនជាង74,000,000 ដុល្លារដល់បុគ្គលជាង100នាក់ដែលបានសូកប៉ាន់ជាថ្នូរនឹងការចូលធ្វើការក្នុងក្របខ័ណ្ឌរដ្ឋគណៈបកនយោបាយ2ជំទាស់រឿងកោចោបកែបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតឃុំសង្កាត់រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានទាំងនេះពិសាមន្ត្រីគណៈបកប្រឆាំងរិះគន់រដ្ឋាភិបាលដែលបានប្រົບខួប23ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាថាជាការខ្ជះខ្ជាយថវិកាជាតិហើយថាការរលត់នៃសង្គ្រាមស៊ីវិលនៅកម្ពុជាគឺដោយសារតែប្លុកកុម្មុយនីសដួលរលំនិងកត្តាដទៃទៀតផងដែរប្រតិកម្មនេះធ្វើឡើងក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងការពារជាតិបានរំលឹកខួបនេះនៅស្ទូបអនុស្សាវរីយ៍មានឈ្នះឈ្នះនៅរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី30ខែធ្នូដែលបានចាត់ទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបិតាសន្តិភាពនៅកម្ពុជាបានលោកមូនារ៉េតរៀបការព័ត៌មាននេះមន្ត្រីគណៈបកប្រឆាំងនឹងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារិះគន់ថាស្ថានភាពសពថ្ងៃនេះរដ្ឋាភិបាលគួរតែយកថវិកាដែលប្រពៃពិធីនោះទៅចែកដល់ប្រជាពលរដ្ឋក្រីក្រដែលកំពុងតែអត់ឃ្លានដោយសារតែអត់ការងារធ្វើបណ្ដាលមកពីវិបត្តិនៃជំងឺ COVID-19 វាប្រសើរជាងការចំណាយថវិកាជាតិដ៏សន្ធឹកសន្ធាប់ប្រົບខូបដើម្បីដឹងគុណដល់ប្រទេសវៀតណាមបែបនេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី30ខែធ្នូថាវិមានឈ្នះឈ្នះនេះសំដៅទៅលើប្រទេសវៀតណាមជាអ្នកឈ្នះគឺពុំមែនកម្ពុជាឈ្នះដោយការលើកឡើងរបស់រដ្ឋាភិបាលនោះទេលោកបន្តថាសប្តាហ៍នេះវៀតណាមចំណេញច្រើនពីកម្ពុជាដូចជាបានឲ្យលោកហ៊ុនសែនចុះហត្ថលេខាបំពេញបន្ថែមសន្ធិសញ្ញាព្រំដែនឆ្នាំ2005និងឆ្នាំ2009ដែលយកតាមសន្ធិសញ្ញាឆ្នាំ1985ដែលពេលនោះវៀតណាមកំពុងតែគ្រប់គ្រងកម្ពុជាបន្ថែមពីនេះវៀតណាមបានបញ្ជូនប្រជាពលរដ្ឋរបស់ខ្លួនជាច្រើនអ្នកចូលមករស់នៅកម្ពុជាហើយរដ្ឋាភិបាលក្រុងភ្នំពេញបានផ្ដល់ភាពស្របច្បាប់ដល់ជនអន្តោប្រវេសន៍ទាំងនោះទៀតផងដូច្នេះលោកយល់ថាការដែលរដ្ឋាភិបាលប្រារព្ធពិធីបែបនេះមិនបានប្រយោជន៍អ្វីដល់ប្រជាពលរដ្ឋកម្ពុជានោះឡើយទី2ឈ្នះថាជនជាតិវៀតណាមបន្តរស់នៅកម្ពុជាពេញទឹកពេញដីហ្នឹងជាពិសេសនៅបឹងទន្លេសាបទៅលើទន្លេមេគង្គហ្នឹងហើយជាបង្កគ្រោះថ្នាក់ដល់អនាគតនៃប្រទេសកម្ពុជាយើងហ្នឹងយើងឃើញចឹងហ្នឹងហើយឥឡូវនេះគាត់ចូលវាយដៃគាត់រំដោះបានពីខ្មែរក្រហមហ្នឹងចូលប្រទេសកម្ពុជាជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមគូសាតកូលហ៊ុនអញ្ចឹងបានគាត់ចង់ផ្ទេរអំណាចពីគាត់ទៅដល់កូនរបស់គាត់ទៅដល់ចៅរបស់គាត់ទៀតបន្តការអំណាចតបងតកូលដោយនៅកូរ៉េខាងជើងដោយសម័យស្ដេចសម័យមុនអញ្ចឹងប្រតិកម្មរបស់មន្ត្រីបកប្រឆាំងនេះធ្វើឡើងក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់បានដឹកនាំមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធរាប់ពាន់នាក់ប្រົບខួប23ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានៅស្ទូបអនុស្សាវរីយ៍វិមានឈ្នះឈ្នះនៅក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី30ខែធ្នូលោកទាបាញ់បានប្រកាសនៅក្នុងពិធីនោះថាកម្ពុជាមានសុខសន្តិភាពនឹងការអភិវឌ្ឍដោយសពថ្ងៃនេះក៏ដោយសារតែនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនលោកចាត់ទុកលោកហ៊ុនសែនថាជាស្ថាបនិកសន្តិភាពរបស់កម្ពុជាយើងមានឈ្នះឈ្នះយើងនេះគឺជាទឹកដាងដែលបង្ហាញពីខ្លឹមសារនៃនយោបាយឈ្នះឈ្នះនិងអ្វីដែលជាជីវិតជាក់ស្ដែងរបស់សម្ដេចតេជោក្នុងនាមជាស្ថាបនិកនិងជាមេគតិឯកដែលបានបង្កើតគោលនយោបាយសម្រាប់សន្តិភាពនិងការឯកភាពជាតិហើយក៏បានលំលេចថែមទៀតនៅការចូលរួមនិងសមត្ថលសន្តិផលនានាដែលមានជាហោហែទីនេះនឹងចរិតថែមទៀតនៅគុណូបការៈរបស់សម្ដេចតេជោក្នុងបដិវត្តន៍ថ្មីនេះទុយពីការលើកឡើងនេះមន្ត្រីបកប្រឆាំងនិងអ្នកឃ្លាំមើលសង្គមលើកឡើងថាការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាមិនមែនមកពីនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនតែម្នាក់ឯងនោះទេការបញ្ចប់សង្គ្រាមត្រជាក់នេះគឺស្របពេលដែលនៅចុងទសវត្សរ៍ឆ្នាំ1980សង្គ្រាមត្រជាក់ដែលជាសង្គ្រាមដណ្ដើមឥទ្ធិពលមនោគមវិជ្ជានយោបាយរវាងប្លុកកុម្មុយនីសនិងប្លុកសេរីបានចាប់ផ្ដើមឈានចូលដល់ផ្លូវបំបែកមួយទៅហើយដែរស្ថិតនៅក្នុងចរន្តនយោបាយថ្មីនេះសហភាពសូវៀតក៏គ្មានហេតុផលអ្វីនឹងបន្តផ្ដល់ជំនួយថវិកានិងគ្រឿងសព្វាវុធរបស់ខ្លួនដល់កងទ័ពវៀតណាមនៅក្នុងបេសកកម្មជួយប្រទេសកម្ពុជាជាបងប្អូនក្នុងត្រកូលកុម្មុយនីសនឹងគ្នានោះទៀតដែរនៅពេលនោះមេដឹកនាំកម្ពុជាដែលប្រឈមមុខនឹងការដាក់គំនាបសេដ្ឋកិច្ចពីលោកខាងលិចស្រាប់ហើយត្រូវទទួលរងនឹងការបោះបង់ចោលពីប្រទេសរៀមច្បងប្លុកកុម្មុយនីសទៀតក៏ចាប់ផ្ដើមស្រវេស្រវារកយន្តការថ្មីដើម្បីទ្រទ្រង់វត្តមានរបស់ខ្លួននៅកម្ពុជាជាបន្តទៅទៀត
รียกกรมเนตต่อสู้ขมายมาคางเตียนในจีดันขมายไทยมีกรมสมสมานังสำนักสายนุในคณะปะฟุนสิงปัดกรมสมสมานังโลตาเซินซานในระนาเซรมดับปจีบรอดขมายนังกรมขมายกระหอบในระบบการปจีปจีตะปไตปุเกกับตรบานประเทศเนี่ยความตรอคล้วนมีประเทศโลกขังหลักนังประเทศจันเจดามช่วยจุ่มจีเรนอเมริกาจ่อจารกสันติพิบระเวียงกรมปะเดปะขมายได้จุดหมายเรื่องนี้กรมประชาคลอมเมอร์กัมพูชีลงรองชนยลทากาดรัฐบาลประรุปควบแบบนี้เหมือนดอลพอลประยอยดอลกัมพูชีนุเตก็ปนแต่บิบางเชียกชีทาวิกาจีดดำใบประยอยดอลเนี่ยมีอำนาจมวยกรมโดยแต่ปนอโลกบรรดาทางกัมพูชีเหมือนมีสันติภาพปฏิปักษ์นุเตไปปลุกประเทศนี้ก็ปงแต่ยอมยีแต่ดอยการุมลูกบอมเปียนสัตว์ไร้พิบระบบปจิบรอดการจับมนุษย์ดับปนธนีเกียรติดอยอายุติทอหนึ่งกะระในรุมลูกได้ทะเลปจิบรอดได้ทั่วไอปุกวัดกันแต่เมียนจิบพิบใกล้กรอลุ่มบ่าเจดามทับิบาลเปิดแต่ทุกการกายลมอลังเวงจุ่มเงินปัญหาต่างอ่อนนั้นทุ่มไม่ดำไปเอาปจิบรอดตูเตียงอับเตะตัวบานชนะชนะต่างอ่อนนี้เอาสอนดับเพียบแบบต่างอ่อนนี้เจียวเวียนกรอนแต่ชนะสำหรับแต่กรมมวยกรมหายมาจำนวนเท่ามันตัวบานชนะหนึ่งมันตัวบานสอนดับเพียบลงตกจอบกุ๊กจอบโตยังอาจจะติดพ่อโดยจะแต่กระปรักอำนาจมาเลยเนี่ยได้เนี่ยสมัยตัวอีกล้วนเรื่องเหมือนแมนจีเรียนอาชีพนักเรียนนครระยะเปลประมาณปีชนะมันนี้มีสกรรมจุนสังคมหนึ่งสกรรมจุนคณะปะสังครูจิตจิตมรอยเนี่ยตรบานจอดประกันหนึ่งจับดักปนตนีกี้ให้เนี่ยคลาตรบานดอเลนไอเนกราคมจีบดาสันก็ปนแต่ในจวบการตรวจเป็นตามพลตลากาจมูกคนนี้มีมนุษย์เชียงสามสำเนาเตี้ยเตยจนเหมือนสควอลมกลุยเวียไอรองระบบทงุนก็ป้อนทัศมาตะเกียบมันตอนจับจนปรับเตียงนุบานน่ะลายเตะลายไหลเนื้อมีเนื้อนโยบายปะประชังจิจันเนี่ยเตี้ยรวมแต่งโลกรรมสุขาประเทศคณะปะสังครูชีตหนึ่งโลกสามแรงซีประเทศสไลตีคณะปะนี่กำปองแต่ชอบบันดังในตลาดกาได้บันดังอ่อแต่งนี้ร้องกาจอดประกันทัศเวลางกรอมแฮดพอลนโยบายรีไอระบายกาสุดมนุษย์หนึ่งประชิดตะปไตระบายกาอังกฤษกัมพูชีนิการตาอักระជាពិសេសនៅក្នុងរយៈពេលជាង4ឆ្នាំចុងក្រោយនេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបនបានប្រមាណនៅក្នុងសេចក្តីថ្លែងការណ៍កាលពីខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសថាកម្ពុជាកំពុងតែដើរថយក្រោយនិងងាកចេញពីគន្លងប្រជាធិបតេយ្យខ្ញុំបាទមុងណារ៉េត What you are see សេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីបេក្ខភាពនាយករដ្ឋមន្ត្រីបម្រុងរបស់គណៈបកប្រជាជនកម្ពុជាលោកហ៊ុនម៉ាណែតបានស្នើទៅមេដឹកនាំបកប្រឆាំងលោកសំរាំងស៊ីឲ្យដាក់បេក្ខភាពអ្នកបន្តវេនដើម្បីប្រកួតប្រជែងជាមួយលោកទោះជាយ៉ាងណាយុវជនគាំទ្រគណៈបកប្រឆាំងឆ្លើយតបថាគណៈបកប្រឆាំងមិនខ្វះយុវជនបន្តវេននោះទេប៉ុន្តែទាមទារឲ្យបកកាន់អំណាចត្រូវក្លាហានបើកឲ្យមានគណៈបកសង្គ្រោះជាតិឡើងវិញនិងរៀបចំការបោះឆ្នោតមួយដែលត្រឹមត្រូវជាមុនសិនបានអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះលោកហ៊ុនម៉ាណែតពេលទទួលបានការតែងតាំងជាផ្លូវការជាបេក្ខជននាយករដ្ឋមន្ត្រីពីគណៈបករបស់ខ្លួនមានភាពសកម្មជាងមុនក្នុងការឆ្លងឆ្លើយឬវាយបកមកលោកសំរងស៊ីអស់ពីរឿងបបួលលោកសំរងស៊ីភ្នាល់រឿងគុណភាពសញ្ញាបត្រលោកហ៊ុនម៉ាណែតសរសេរលើ Facebook នៅថ្ងៃទី30ធ្នូថាលោកសំរងស៊ីជាអ្នកនយោបាយចាស់វស្សាចូលចាត់វាយប្រហារលោកពីក្រោយខ្នងតែគ្មានភាពក្លាហានចេញមកតតាំងផ្ទាល់ជាមួយលោកលោកហ៊ុនម៉ាណែតស្នើទៅលោកសំរងស៊ីឲ្យបញ្ចេញបេក្ខភាពបន្តវេនមកប្រកួតប្រជែងជាមួយលោកដោយដែលគណៈបកប្រជាជនកម្ពុជាបានធ្វើលោកលើកជាសំណួរថាតើលោកសំរងស៊ីមានភាពក្លាហាននិងឆន្ទៈនយោបាយគ្រប់គ្រាន់ទេឬលោកនៅតែតាំងខ្លួនជាក្របីចាស់ចង់ជុលជាមួយនឹងកូនក្របីទោះជាយ៉ាងណាក្នុងពេលដែលលោកហ៊ុនម៉ាណែតបបួលលោកសំរងស៊ីមកតតាំងផ្ទាល់មុខបែបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាឪពុករបស់លោកបានប្រើគ្រប់មធ្យោបាយរារាំងលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមិនឲ្យចូលស្រុកបានជំវិញការស្នើឡើងរបស់លោកហ៊ុនម៉ាណែតនេះវិទ្យុអេស៊ីសរ៉ៃមិនអាចតាក់ទងសុំការឆ្លើយតបពីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានទេនៅថ្ងៃទី30ខែធ្នូទោះជាយ៉ាងណានៅក្នុងវេទិកាវិទ្យុអេស៊ីសរ៉ៃកាលពីពេលថ្មីៗនេះលោកសំរងស៊ីអះអាងថាគណៈបកសង្គ្រោះជាតិមានធនធានយុវជនបន្តវេនគ្រប់គ្រាន់លោកបញ្ជាក់ថាគណៈបកប្រឆាំងថែមទាំងផ្ដល់ឱកាសដល់យុវជនមានសមត្ថភាពដែលមិនមែនជាយុវជនក្នុងជួរបកថែមទៀតផងយើងមិនចាំបាច់ជ្រើសរើសជាផ្លូវការប្រកួតប្រជែងប្រឡងអីអត់ទេយើងសង្កល់យើងសង្កល់អ្នកណាដែលមានថ្មីដៃមានថ្មីមាត់ដែលអាចធ្វើការបានល្អហើយខ្ញុំសូមជម្រាបថាមិនមែននៅក្នុងមិនមែននៅតែក្នុងជួរគណៈបកសង្គ្រោះជាតិទេនៅក្នុងសង្គមស៊ីវិលសង្គមស៊ីវិលមានយុវជនមានបញ្ញវន្តជាច្រើនតកតងបញ្ហានេះ
ประธานจารณาคณะปะสังกรูชิตในประเทศญี่ปุ่นลูกไฮวันนานิจัยท่าการเลือกลางระบบโลกคนมันแนทคือชีเรื่องกลัวอสมนาปรุกาเตรียมเตี้ยระบบโลกคนมันแนทแบบนี้คณะปะสังกรูชิตมันอาจโฟสกามาเพียบในขนมประเทศกัมพูชีบานลูกบรรทัดท่าบาโลกคนมันแนทปัจจัยคล้าหันประกวดประชัยเมนุตระบากอเมียนคณะปะสังกรูชิตอาจดำเนินการหลังวิ่งบรรทุกบรรทอยสถานการณ์นโยบายหนึ่งเรียบจำการบัชนาทมวยได้ตรมตรึหนึ่งจุดติดทอวิอันนะวิกลอสมนาบุญเยขอสับเตอร์วิ่งท่องเที่ยวบนพอดในเปย์ได้ยังคำสกัดจีเกโดยไม่ไทยซันยังเหมือนบ่าวจมหอสไลเทียบโครงการโจรวมปีปีปรอดจีบเซ็กคือคณะปั้มช่างแต้มดวงบัตรเซ็นบัตรกวาดจัดซื้อกวาดกู้นะแต่บางจะเอาตัวเลี้ยตั้งครูนจีบรอดรามตรงประมาณปันแต่เอาไปได้ยังมือเคยมือทาเคยทาคนมันได้อาสมัติเพียบชมไปแต่ปรากฏเป็นเจนเอาสมาร์ทสมาร์ทก่อนถึงก่อนขมิ้นสมาร์ทเพียบตัวพงจำนายเนศศักดิ์สายเชียวกาอภิวัตสังคมบันดัศเซนสรียุลท่าแตงคณะปะการอำนาจนึ่งคณะปะประชังกู้เมียนกาพลัดโดเอริยาบอดขนงกาทเวนิโยบายลมันต่อท่าจำพวกคณะปะประชังตัวชนำปีปอนมาภัยปีหนึ่งชนำปีปอนมาภัยใบขังมุกมันต้อนเมียนกาบัชนาตรำตรกระไดบรรทายคณะปะประชังกู้บัญชังเนศบันต่อเว้นระบักลวนยอไปเรียนของการพังรังสมาธิมนุษย์ชุมนุมไม่ได้ไปอายจุกไปแจกบ้านนะนั่งเรื่องตีมวยเรื่องตีปีมนุษย์ชุมนุมไม่นั่งคือเราแต่ถึงไม่อ่อยมีนิริยาบัญชีเนี่ยได้ดักน้อมบดอกดาลมโนคุมบุชีอย่างนั้นทำไมถึงไม่อ่อยปตอดักน้อมที่เอาไว้ได้กัมพูชีเมียนปัจจุบันก็มาคลายตัวเชียร์เมย์ดักน้อมได้จับรางปีโซนโดยเมย์ดักน้อมจุ่มนอนหมดนะเนี่ยคล้องมือสังคมสังเกตเคยทาระยะเปลี่ยนเชื่องบนชั้นน้ำกลอยก้ารมเลียขณะปะสังกรูจีดขณะปะการอำนาจบรรทออฟตุกบกมันนิ่งเลือกสกรรมจุดนโยบายปริธานสถิมนุษย์นึ่งห้ามควดมันเอาลูกกำศคาทเวนิโยบายเรียงมันเอาลูกซอมดังซีโจลสก์ให้เชียงนิตติดนุรถฮาพิบาลโลคนไซน์มันอนุญาตเอาคณะปะนิโยบายได้คลุ้นสงสัยทำเมียนลูกซอมดังซีบักดำนาคาหรือทเวสกามาเพียบนิโยบายบานเป็นเลนุได้ชันนิงชมคายสุน้องวัตชิวอาซิซิไรเรกาเปรตนีวอชิงตันบาดแต่ตอนนึงในนโยบายชลคเนียคมินตีบรรจบนี้กรมยุวชนตะตุยอเมริการวบรวมคเนียระเวียงในนโยบายครุภิกีนำใบโจรมก่อสร้างจิตก็โดยจิการสนารถทาปิบาลปัจจบอนเลิกสตุยดำนาการละทิประชิตธปไตยลังเวงตุสนารบอยู่จนแตงนี้คือดศาตายวิบัติจอบแกงนโยบายนังการแหละจอในการกรบสัตมนุนังละทิประชิตธปไตยในขนมประเทศสโลเปดกัมพูชีบรรทอดแหละโจตะขนมจำลวดภูมิศาสนโยบายระบอบปวกมหาอำนาจบันไดมาสุธินีริการปีเรื่องนี้ยุวชนจิตรานะพุทธรัมอภิชกเวสนาปฏิชีตคณะสถานการกัมพูชีกำปองตันตั้งภายในนโยบายหนึ่งแคลโจในลัทธิประชาธิปไตยพร้อมแทงการกรุบสตรีเพียบกุนโง่ในประมาณชั่วน้ำจงกรายนี้ผู้เกมินแต่สนะตรอบเคลียดช่องอักรุเพียกีนโยบายต่างอ้อเวลมกจอช้ารถดำเนินสายร่วมโดยสันติวิธีหนึ่งสนาอรถาเพียบมาปัจจุบันกลายปลายเอริยาบดในการดักน้อมหนึ่งกาเตอำนาจตามใบประกาศยุวชนมือรูปนังเชี่ยมันไตรต่อสู้มาเตะระบบสมาคมบันดังยุวชนกัมพูชีลูกสั้นมาลาโยธาปัสันบาเนตโยบายต่างอ้อดำก้อนพอประโยชน์เจียดเจ็ดทมนู่นนังอายดอกสายวิบัติจบแข้งนโยบายในปีปัจจุบันนังเมียนเอาก้าก่อสร้างประเทศเจียดหลังเวงประเทศกัมพูชีบ่อยังโตนะไฮมีนประชาชนตรมแต่ดับประมุ่ยเลียนเนี่ยเชียงจีจำนวนมุ้ยแต่ติดตุ่ยเหมือนแตนบ่อยังเทียบจำมุ่ยนั่งไทยหรือก็เวียดนามดิฉันให้ชมกันท่าเนี่ยนโยบายกูตายเล็บบังในกำหนดบกุลยมกรุฟานยมเฮาปวดใดคณีก็ฟังนั่งอภิวัตสังคมชิดอดีตจำรานรุงเรื่องปอนในสิกได้สกนั่งฝึกเพียงมงคลดอยประชีบรอดยุวชนมรุปเทียดได้ชื่อในสัตว์ปัญญาบัตรนิติศาสตร์นักแข่งบัตรมองกัญญาอุลินเมื่อเคยถ่ากัมพูชีเมียนปัญญาชิชรันได้รัฐบาลหนึ่งแนวนโยบายตรายนอมคณีเกิดกู้เชียงการชลุต่อเติมคณีโดยเชียปัญหากรุปสตรีเพียบลัทธิประชาธิปไตยการรัฐบันตังการอนุวัติฉบับบัญชีอำเภอในตอนระเพียบการอภิวัติทารัชนาสัมปองตามจนบัตรการบันดาบันดาทุนเทียนมนุษย์เอาเมียนสักดานุพลนังสมุบไม้พร้อมแต่งกาบังเกิดโกนโยบายดำเนินประสิทธิภาพดำใบสนาเศรษฐกิจได้กำปุ้งนำกบาร์ช็อกขนมเวบัตจงเงือกโควิดดับพรมบุญเจียดาว
ខ្ញុំចង់ឃើញស្រុកខ្មែរយើងមានសន្តិភាពពិតប្រាកដសម្រាប់ប្រជាជនទាំងផ្លូវកាយនិងផ្លូវចិត្តមួយទៀតតកតងនឹងសេរីភាពបញ្ចេញមតិខ្ញុំចង់ឲ្យរដ្ឋាភិបាលហ្នឹងគឺដល់សេរីភាពបញ្ចេញមតិឲ្យបានពេញលេញស្របទៅតាមរដ្ឋធម្មនុញ្ញបើកឱកាសឲ្យយុវជនយើងមានសេរីភាពក្នុងការបញ្ចេញយោបល់ហ្នឹងឲ្យបានច្រើនអ្វីដែលសំខាន់ហ្នឹងផ្ដល់ឱកាសឲ្យយុវជនហ្នឹងបានចូលបម្រើការងាររដ្ឋដូចជាប្រឡងមន្ត្រីរាជការអីហ្នឹងដោយសុចរិតភាពនិងយុត្តិធម៌យុវជនមួយរូបទៀតដែលជាអតីតកម្មជនមេដាធម្មជាតិកញ្ញាភុនកែរស្មីយល់ថាអ្វីបាននៅចុងឆ្នាំ2021នេះមានការដលែងក្រុមយុវជនត្រឡាញ់សង្គមមួយចំនួនក៏ពិតមែនប៉ុន្តែកញ្ញានៅតែមើលឃើញថាលំហសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងកិច្ចការងារសង្គមត្រូវបានរឹតបន្តឹងដោយមានការលើកទឹកចិត្តឬក៏គ្រប់គ្រងពីសំណាក់រដ្ឋាភិបាលនៅឡើយយើងឃើញថាឥឡូវលោកហ៊ុនម៉ាណែតគាត់បានខ្លាយទៅជាអនាគតនាយករដ្ឋមន្ត្រីដោយដែលលោកហ៊ុនសែនប្រកាសហើយប៉ុន្តែយើងអត់ទាន់ឃើញមានការបោះឆ្នោតទេអញ្ចឹងទៅយើងចាំមើលព្រឹត្តិការណ៍បោះឆ្នោតនៅអាណត្តិមុខទៀតហើយយើងក៏សង្ឃឹមថានឹងមានភាពផ្លាស់ប្ដូរទៅរកភាពវិជ្ជមាននៅក្នុងប្រទេសកម្ពុជាអ្នកនយោបាយបើសិនជាគាត់ចង់ភ្នាល់គ្នាដោយសពថ្ងៃសង្ឃឹមថាគាត់ភ្នាល់គ្នារឿងបំបត្តិការកាប់បំផ្លាញព្រៃឈើបំបត្តិគ្រឿងញៀនភ្នាល់គ្នារឿងចាប់ឈ្មួញខុបខិតដែលរំលោភធនធានធម្មជាតិក៏ដូចជាអ្នកដែលកេងប្រវ័ញ្ចទាំងប្រមាណហើយនិងអ្នកដែលប្រព្រឹត្តអំពើពុករលួយនៅក្នុងជួររដ្ឋាភិបាលវិញកុំឲ្យភ្នាល់គ្នារឿងណាដែលវាអត់មានប្រយោជន៍ដល់ប្រទេសជាតិចាប់តាំងពីតុលាការបានរំលាយគណៈបក្សប្រជាជាតិកាលពីឆ្នាំ2017មកស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកាន់តែធ្លាក់ចុះដុនដាបខ្លាំងបំផុតលោកហ៊ុនសែនដែលជាអ្នកដឹកនាំមួយរូបកាន់អំណាចយូរជាងគេនៅលើពិភពលោកបានប្រែក្លាយកម្ពុជាទៅជារដ្ឋឯកបកតាមរយៈការកំទេចគណៈបក្សប្រឆាំងការបន្តបង្ក្រាបឥតឈប់ឈរលើមន្ត្រីនិងសកម្មជនបក្សប្រឆាំងព្រមទាំងក្រុមអ្នកសិទ្ធិមនុស្សដូចជាប្រសង់យុវជនរួមទាំងក្រុមអ្នកសារព័ត៌មានឯករាជ្យជាដើមលើសពីនេះស្របពេលដែលលោកហ៊ុនសែនកំពុងត្រួសត្រាយផ្លូវសម្រាប់ផែនការផ្ទេរអំណាចតពូជលោកតែងតែបញ្ចេញសារគម្រាមកំហែងជាបន្តបន្ទាប់ក្នុងការកំទេចក្រុមអ្នកដែលប្រឆាំងនឹងរិះគន់លោកដែលកាន់តែធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរឹតតែអាក្រក់ថែមទៀតជុំវិញព្រឹត្តិការណ៍ទាំងនេះយុវជនតាមដានស្ថានភាពសង្គមលោកគៀនពន្លកយល់ថាអ្នកនយោបាយគួរនាំគ្នាវិលមករកតុចរចាដើម្បីរកដំណោះស្រាយដោយសន្តិវិធីដើម្បីដោះស្រាយវិបត្តិប្រទេសជាតិដែលកំពុងកើតមានឡើងជាពិសេសកម្ពុជាដែលនឹងក្លាយជាប្រធានអាស៊ាននៅឆ្នាំ2022គួរតែប្រញាប់ដោះស្រាយការជាប់គាំងនយោបាយឲ្យបានឆាប់រហ័សនិងរៀបចំការបោះឆ្នោតមួយប្រកបដោយតម្លាភាពសេរីនិងយុត្តិធម៌ជាពិសេសគឺត្រូវមានចំហឯករាជ្យមិនពាក់ព័ន្ធក្នុងចំនួនភូមិសាស្ត្រនយោបាយនៃពួកមហាអំណាចខ្ញុំចង់ឃើញអ្នកនយោបាយដែលចាស់វស្សាទាំងពីរហើយនិងអ្នកនយោបាយចំនួនក្រោយហ្នឹងធ្វើជាគំរូសម្រាប់យុវជនចំនួនក្រោយបន្តទៀតគឺចូលរួមក្នុងការដោះស្រាយចំនួននយោបាយបើកលំហប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សការបោះឆ្នោតមួយប្រកបដោយតម្លាភាពឯករាជ្យភាពហើយក៏ជបមួយដែលមិនមានភាពលំអៀងហើយជាពិសេសគឺចង់ឃើញគណៈបកប្រឆាំងមួយដ៏ធំដូចជាគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតនៅក្នុងឆ្នាំ2022-2023ខាងមុខនេះទី1គឺយើងដើម្បីដោះស្រាយចំនួននយោបាយទី2គឺយើងដើម្បីបញ្ជាទណ្ឌកម្មរបស់អន្តរជាតិដែលបានដាក់មកលើប្រទេសកម្ពុជាយើងនាពេលកន្លងមកនេះបានកន្លងមកនេះមន្ត្រីសង្គមស៊ីវិលបកប្រឆាំងនិងប្រជាពលរដ្ឋទទូចឲ្យរដ្ឋាភិបាលកម្ពុជាដឹកនាំប្រទេសដោយគោរពទៅតាមស្មារតីរដ្ឋធម្មនុញ្ញលទ្ធិប្រជាធិបតេយ្យជាពិសេសពួកគេចង់ឲ្យអ្នកដឹកនាំផ្ទេរអំណាចតាមរយៈការបោះឆ្នោតត្រឹមត្រូវពុំមែនតាមរយៈវងត្រកូលឡើយហើយដែលនាំឲ្យប្រទេសជាតិកាន់តែជួបភាពវឹកវរជួបភាពអាម៉ាស់នៅលើឆាកអន្តរជាតិនិងខាតបង់ផលប្រយោជន៍ជាតិពិតប្រាកដចាននាងខ្ញុំហើយសុធានីវិទ្យុអាស៊ីសេរីប្រធានី Washington បាទលោកនាងស្ដាប់ជាទីមេត្រីក្រៅពីស្ដាប់និងទស្សនាការផ្សាយរបស់យើងខ្ញុំតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave ដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រ
បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីគណៈបកនយោបាយ2រួមគ្នាជំទាស់រឿងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពីការកែបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022បាទលោកមូនារ៉េតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាមួយកាលពីថ្ងៃទី30ខែធ្នូម្សិលមិញគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលដឹកនាំដោយលោកយេងវីរៈនិងគណៈបកកម្ពុជានិយមដឹកនាំដោយលោកយ៉ែមបញ្ញរិទ្ធស្នើឲ្យគរចោបគំលុបចោលប្រការនៅក្នុងជំពូកទី9ស្ដីពីការចែកជូនកំណត់ហេតុនៃការរាប់សន្លឹកឆ្នោតជូនភ្នាក់ងារគណៈបកនយោបាយដែលមានវត្តមានចំណុចមួយទៀតដែលគណៈបកទាំងពីរនេះទាមទារដែរនោះគឺសូមឲ្យគរចោបគំលុបប្រយោគដើមដែលមាននៅក្នុងប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បច្ចុប្បន្នត្រង់ជំពូកទី10ពាក់ព័ន្ធនឹងការរៀបចំនិងវិច្ឆ័យកញ្ចប់សវត្ថិភាពកដែលមានសញ្ញាឆ្នោតដើមនិងក្រដាស់រាប់ពីការិយាល័យបោះឆ្នោតនានាមានប័ណ្ណក្រដាស់សវត្ថិភាពដើម្បីការពារមិនឲ្យមានការក្លែងបន្លំគណៈបកទាំងនេះអះអាងថាការរក្សាខ្លឹមសារដើមដោយមិនលុបឬកែប្រែវានឹងបង្ហាញឲ្យឃើញថាគរចោបព្យាយាមធានាឲ្យមានការបោះឆ្នោតដែលប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌តំណាងគណៈបកទាំងនេះសង្ឃឹមថាគរចោបនឹងទទួលយកតាមការទៀមទានេះការទៀមទានេះធ្វើឡើងក្រោយអគ្គលេខាធិការគរចោបលោកទេពនីថាកាលពីថ្ងៃទី22ខែធ្នូបានដឹកនាំកិច្ចប្រជុំមួយដើម្បីពិនិត្យនិងពិភាក្សាលើអនុសាសន៍របស់ភាគីពាក់ព័ន្ធលើសេចក្តីព្រៀងប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022វិទ្យុអាស៊ីសេរីមិនអាចសុំការបំភ្លឺជាមួយរឿងនេះពីអ្នកនាំពាក្យគរចោបលោកហងពុធាបាននៅឡើយទេកាលពីថ្ងៃទី30ខែធ្នូនោះស្របពេលដែលតំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបកកម្ពុជានិយមមិនពេញចិត្តនឹងការកែបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តំណាងគណៈបកនយោបាយមួយចំនួនផ្សេងទៀតនាពេលថ្មីៗនេះបង្ហាញការមិនពេញចិត្តទៅនឹងស្ថាប័នគរចោបនេះទាំងមូលតែម្ដងពួកគេថាសមាជិកនៃគណៈកម្មាធិការជាតិនេះមកពីបកតែមួយដែលមិនអាចធ្វើឲ្យដំណើរការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះឡើយពួកគាត់ប្រមាណថាបកជោបនៅតែមិនកែតម្រង់សមាជិកនេះឲ្យបាននិមន្តការបោះឆ្នោតខាងមុខនេះទេពួកគាត់នឹងធ្វើពហិការដោយមិនចូលរួមការបោះឆ្នោតនោះតែម្ដងខ្ញុំបាទមុងណារ៉េត With you as is រដ្ឋនីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីអង្គភាពប្រឆាំងអំពើពុករលួយបានប្រគល់ប្រាក់ប្រមាណជាង740,000 ដុល្លារដល់បេក្ខជន129នាក់ដែលបានសូកប៉ាន់ជាថ្នូវនឹងការចូលធ្វើការក្នុងក្របខ័ណ្ឌរដ្ឋនៅមន្ទីរសុខាភិបាលខេត្តក្រចេះស្ថាប័នអយ្យការអមសាលាដំបងខេត្តក្រចេះបានចោទប្រកាន់មន្ត្រីរដ្ឋបាលនិងមន្ទីរសុខាភិបាលខេត្តក្រចេះ2 រូបពីបទវិតិក្រមពាក់ព័ន្ធនឹងសំណុំរឿងពុករលួយនេះបានអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះជនសង្ស័យទាំងពីរនាក់ដែលត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារខេត្តក្រចេះរួមមានប្រធានការិយាល័យរដ្ឋបាលនៃមន្ទីរសុខាភិបាលខេត្តក្រចេះគឺលោកទឹប៊ុនលេងនិងអនុប្រធានការិយាល័យរដ្ឋបាលឈ្មោះជាងសុកអេងសេចក្តីជូនដំណឹងរបស់ ACU កាលពីថ្ងៃទី27ខែធ្នូអះអាងថាជនសង្ស័យទាំងពីរនាក់នេះបានទទួលប្រាក់សូកប៉ាន់ពីបេក្ខជនចំនួន129នាក់ក្នុងការជ្រើសរើសឲ្យចូលក្របខ័ណ្ឌរដ្ឋរបស់ក្រសួងសុខាភិបាលពិតប្រាកដមែនបច្ចុប្បន្នចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តក្រចេះកំពុងបន្តនីតិវិធីតាមផ្លូវតុលាការសេចក្តីប្រកាសរបស់ ACU បន្តថាអង្គភាពប្រឆាំងអំពើពុករលួយសហការជាមួយតុលាការខេត្តក្រចេះបានស៊ើបអង្កេតករណីប្រព្រឹត្តអំពើពុករលួយនេះក្រោយពីមានភាពបណ្ដឹងរបស់មន្ត្រីរាជការនៅតាមមន្ទីរពេទ្យបង្អែកនិងមណ្ឌលសុខភាពទាំងអស់នៅក្នុងខេត្តក្រចេះកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2021ដែលបានលាតត្រដាងអំពើរបស់មន្ត្រីរដ្ឋបាលនៃមន្ទីរសុខាភិបាលខេត្តទាំងពីររូបនេះដែលបានទារប្រាក់ពីមន្ត្រីស្ម័គ្រចិត្តនិងមន្ត្រីជាប់កិច្ចសន្យាទាំង129នាក់នោះដោយក្នុងម្នាក់ៗចាប់ពី $10,000 ទៅ $13,000ជាថ្នូរនឹងបានការងារធ្វើនៅក្នុងក្របខ័ណ្ឌរដ្ឋនៃក្រសួងសុខាភិបាលជាប្រធានសមាគមអាតហុកលោកនីសុខាមានប្រសាសន៍ប្រាប់បច្ចុប្បន្នអសីស្រីកាលពីយប់ថ្ងៃទី30ខែធ្នូថាបញ្ហាសោកប៉ាន់ប្រាក់ដើម្បីទទួលបានការងារក្នុងក្របខ័ណ្ឌរដ្ឋនេះគឺភាគច្រើនកើតមាននៅគ្រប់ក្រសួងស្ថាប័នរដ្ឋបើទោះបីជាគ្មានតន្ត្រីបង្ហាញច្បាស់លាស់ក៏ដោយរឿងដែលតាក់ទងទៅនឹងការសោកប៉ាន់ដើម្បីចូលធ្វើកិច្ចការងារនេះមិនមែនជាលើកទី1ទេបាទ
វាមានន័យថាព្រៃច្បាប់តែយើងមិនមានទីតនន័យអីតែគាត់ថាតាមការលេចឮអំពីស្ថាប័ននីមួយនីមួយអំពីការចូលក្របខណ្ឌនៅក្នុងការធ្វើការងារនៅក្នុងស្ថាប័នមួយមួយគឺថាជាច្រើនគឺតែរឿងអស់លុយជាទូទៅយើងឃើញអញ្ចឹងហើយយើងបើសិនជាយើងមើលអំពីភ័ស្តុតាងនៃអំពើពុករលួយវិញយើងមើលឃើញគាត់ថានៅក្នុងតាមដងផ្លូវសូម្បីតែបលិចរាចរណ៍ក៏យើងឃើញច្បាស់ដែរហ្នឹងណាហើយមហាជនជាទូទៅគេបានឃើញរឿងអស់ហ្នឹងដូច្នេះនេះយើងគាត់នៅឃើញទស្សនវិជ្ជាទូទៅមួយទេប៉ុន្តែរឿងមួយចំនួនទៀតយើងឃើញថាវាមានច្រើននៅក្នុងប្រទេសកម្ពុជាយើងបាទយោងតាមក្រមព្រហ្មទណ្ឌមាត្រា592និងមាត្រា593បទល្មើសវិតិក្រមគឺជាអំពើរបស់អ្នករាជការសាធារណៈឬបុរដ្ឋទទួលអាណត្តិដោយការបោះឆ្នោតដែលទាមទារឬក៏ទទួលជាសិទ្ធិជាពុនជាអាករនៅចំនួនទឹកប្រាក់ដែលខ្លួនបានដឹងថាមិនត្រូវបង់ឬដែលលើសពីចំនួនដែលត្រូវបង់ហើយបាត់ចោតទាំងនេះអាចនឹងប្រឈមផ្ដន្ទាទោសដាក់ពន្ធនាគារពី2ទៅ5ឆ្នាំនិងពិន័យជាប្រាក់ពីចន្លោះពី4លានរៀលដល់10លានរៀលពាក់ព័ន្ធនឹងអំពើពុករលួយនេះកម្ពុជានៅតែបន្តជាប់ចំណាត់ថ្នាក់អាក្រក់ជាងប្រទេសនានាក្នុងតំបន់និងនៅលើពិភពលោកសន្ទុះអំពើពុករលួយឆ្នាំ2020របស់អង្គការតម្លាភាពអន្តរជាតិ Transparency International បានរកឃើញថាកម្ពុជាគឺជាប្រទេសមួយក្នុងចំណោម20ប្រទេសដែលប្រព្រឹត្តអំពើពុករលួយខ្លាំងជាងគេបំផុតក្នុងចំណោម180ប្រទេសនៅទូទាំងពិភពលោកនៅក្នុងតំបន់អាស៊ានកម្ពុជាគឺជាប្រទេសដែលប្រព្រឹត្តអំពើពុករលួយខ្លាំងជាងគេគឺអន់ជាងប្រទេសមីយ៉ាន់ម៉ាឬភូមាវៀតណាមនិងឡាវទៅទៀតចាននាងខ្ញុំហើយសុធានីវិទ្យុអាស៊ីស្រីប្រធានី Washington បាទលោកនាងអ្នកស្រាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលធ្វើយុទ្ធនាការបង្ហោះសារតាមបណ្ដាញសង្គម Facebook ទាមទារឲ្យក្រុមហ៊ុន Naga World បញ្ឈប់ការរើសអើងគ្រប់ទម្រង់ទៅលើសហជីពនិងចូលតុចរចាដោះស្រាយបញ្ចប់វិវាទការងាររ៉ាំរ៉ៃមួយនេះយុទ្ធនាការនេះមានបំណងឲ្យសាធារណជនទូទៅកម្មករនិងសហជីពគ្រប់វិស័យទាំងអស់ចូលរួមគ្រប់គ្រងលើកទឹកចិត្តដល់កម្មករនិយោជិត Naga World ជាង 1,000 នាក់ដែលកំពុងធ្វើកោតកម្មទាមទារឲ្យមានដំណោះស្រាយការងារពីក្រុមហ៊ុនបាលុសុនចន្ទរដ្ឋារាយការណ៍ព័ត៌មាននេះ Naga World ត្រូវបញ្ឈប់ការរើសអើងសហជីពពួកយើងត្រូវការសហជីពសហជីពត្រូវការពួកយើងតែនេះគឺជាសារដែលក្រុមអង្គការសង្គមស៊ីវិលនិងអ្នកប្រាស្រ័យបណ្ដាញសង្គម Facebook ឈោះថតមហោះក្នុងគណនីរបស់ពួកគេគណៈវិវិតការងារនៃក្រុមហ៊ុនបនលបៃមួយនេះមិនទាន់មានដំណោះស្រាយនៅឡើយទេនាយករងទទួលបន្ទុកផ្នែកខ្លមឺសិទ្ធិមនុស្សនៃអង្គការ Liga do Lom Samaan ប្រវត្តិជូអាស៊ីសេរីនៅថ្ងៃទី30ខែធ្នូថាការធ្វើយុទ្ធនាការនេះគឺដើម្បីទាមទារឲ្យក្រុមហ៊ុនបញ្ឈប់ការរើសអើងហើយឈប់លាបពណ៌មកលើសហជីពលោកស្នើឲ្យភាគីក្រុមហ៊ុនគួរចូលតុចរចាដោះស្រាយបញ្ចប់វិវាទការងារនេះដោយដំណាលភាពនឹងតាមច្បាប់ស្ដីពីការងារយើងសូមឲ្យបញ្ឈប់ទម្រង់នៃការលាបពណ៌នៃការរើសអើងទៅលើសហជីពណាការវើលហ្នឹងហើយអ្វីដែលសំខាន់គឺការស្វែងរកដំណោះស្រាយដោយទទួលយកបានទាំងអស់គ្នាហ្នឹងវាជារឿងមួយដែលចាំបាច់បំផុតរបស់អ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាលោកខុនតារ៉ូមានប្រសាសន៍ថាការមិនព្រមទទួលយកកម្មករនិយោជិតនិងថ្នាក់ដឹកនាំសហជីពជាង3រណែពីខាងក្រុមហ៊ុនមកទល់ពេលនេះគឺបង្ហាញឲ្យឃើញថាក្រុមហ៊ុនមានចេតនាចោររំសាយសហជីពចេញពីក្រុមហ៊ុនដោយសារក្រុមហ៊ុនបានព្យាយាមរំសាយសហជីព3ដងរួចមកហើយលើកទី1នៅឆ្នាំ2009លើកទី2នៅឆ្នាំ2013និងលើកទី3នៅឆ្នាំ2020លោកចាត់តុកការផ្ដាច់កិច្ចសន្យាចំពោះបុគ្គលិកជាង3រណែដោយក្រុមហ៊ុននេះថាជាការរើសអើងនិងរំលោភសិទ្ធិការងារសហជីពដែលត្រូវបានការពារដោយច្បាប់លោកស្នើឲ្យភាគីក្រុមហ៊ុនទទួលយកបុគ្គលិកជាង3រណែចូលធ្វើការងារវិញហើយបើកលំហសិទ្ធិសេរីភាពការងារដល់កម្មករទៅតាមច្បាប់ដោយសារក្រុមហ៊ុនបានដំណើរការអាជីវកម្មរបស់ខ្លួនឡើងវិញអស់ជាច្រើនខែមកហើយនៅក្នុងដំណើរការនៃការចរចាទាំងឡាយហ្នឹងទោះបីតែក្រុមហ៊ុនលើកអំពីចំហថាខ្លួនមិនមានការរើសអើងសហជីពនៅតែបងភិកាទានកាត់ភិកាទានឲ្យសហជីពក៏ដោយប៉ុន្តែចេតនានៃការផ្ដាច់កិច្ចសន្យាការងារបុគ្គលិកដែលគាត់ជាប្រតិភូបុគ្គលិកប្រតិភូសហជីពជាថ្នាក់ដឹកនាំសហជីពនេះអាហ្នឹងហើយគឺជាចេតនាមិនចង់ឲ្យមានតំណែងរបស់ពួកគាត់នៅកន្លែងការងារដើម្បីការពារសិទ្ធិនិងផលប្រយោជន៍របស់កម្មករនិយោជិតរាប់ពាន់នាក់នៅក្នុង Naga World ហ្នឹងវិទ្យុអស៊ីសេរីមិនតរសំការឆ្លើយតបបញ្ហានេះពីប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Naga World លោកម៉ៃថ្ងៃបានទេនៅថ្ងៃទី30ខែធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលគិតមកទល់ពេលនេះមានរយៈពេល13ថ្ងៃហើយដែលក្រុមកម្មករ Naga World ជាង 1,000 នាក់នៅធ្វើកតកម្មទាមទារដំណោះស្រាយការងារពីថៅកែក្រុមហ៊ុនក្រុមកតកករនាំគ្នាវិស្កូនិងស្រ័យតវ៉ានៅក្នុងក្រុមហ៊ុន
ដើម្បីឲ្យធ្វើការព្រមទទួលយកបុគ្គលិកនិងថ្នាក់ដឹកនាំសហជីពចូលធ្វើការងារវិញពួកគេនៅតែបន្តធ្វើកតកម្មដោយសន្តិវិធីនេះរហូតដល់មានដំណោះស្រាយដែលអាចទទួលយកបានសង្គមសវលលើកឡើងថាវិវាទការងារដែលអូម្លាយមកទល់ពេលនេះដោយសារតែភាគីក្រុមហ៊ុនគ្មានចេតនាស្មោះត្រង់ចង់ចូលរួមដោះស្រាយបញ្ចប់បញ្ហានេះសង្គមសវលយល់ថាបើខាងក្រុមហ៊ុនព្រមទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការងារវិញចំនួនការងារមួយនេះនឹងត្រូវបានបញ្ចប់ហើយកម្មករក៏នឹងរំសាយការធ្វើកតកម្មផងដែរខ្ញុំសនចររថាវិទ្យុអេស៊ីសរ៉ៃរីការពីរដ្ឋធានីវ៉ាស៊ីនតោនបានតាក់ទងនឹងបញ្ហាតវ៉ារបស់កម្មករនេះដែររដ្ឋបាលរាជធានីភ្នំពេញបានប្រមានមេសហជីពកញ្ញាឈឹមស៊ីធូនិងបុគ្គលិកនាការវល់ចំនួននិងបុគ្គលិកនាការវល់មួយចំនួនទៀតថាធ្វើសកម្មភាពសម្ដែងមតិដែលខុសច្បាប់លិខិតរបស់សាលារាជធានីភ្នំពេញកាលពីថ្ងៃទី30ខែធ្នូបញ្ជាក់ថាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី30ខែធ្នូអតីតកម្មករនិយោជិតនៃក្រុមហ៊ុននាការវល់ដែលដឹកនាំដោយកញ្ញាឈឹមស៊ីធូនិងគូកនបាននាំគ្នាតវ៉ានៅសួនច្បារសាធារណៈនិងនៅតាមដងផ្លូវសាធារណៈព្រមទាំងបិទផ្លូវច្រកចេញចូលរបស់ក្រុមហ៊ុនឯកជនថែមទៀតផងសាលារាជធានីភ្នំពេញបានចាត់ទុកសកម្មភាពទាំងនេះបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខសុវត្ថិភាពសណ្តាប់ធ្នាប់និងរបៀបរៀបរយសាធារណៈនិងសិទ្ធិស្របច្បាប់របស់ក្រុមហ៊ុនជាពិសេសពំបានចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 បើទោះបីជាមានការខិតខំសម្របសម្រួលរកដំណោះស្រាយជាបន្តបន្ទាប់ទាំងថ្នាក់រដ្ឋបាលរាជធានីភ្នំពេញនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈយ៉ាងណាក្តីទោះជាយ៉ាងណាអាជ្ញាធរក្រុងភ្នំពេញជាពិសេសក្រសួងការងារបានទទួលស្គាល់ថាស្ថាប័នខ្លួនបរាជ័យក្នុងការសម្របសម្រួលឲ្យភាគីក្រុមហ៊ុន Nagawal និងក្រុមកូតកោឲ្យត្រូវរើគ្នាដើម្បីបញ្ចប់វិវាទការងារមួយនេះបន្ទាប់ពីបានជួបប្រជុំជាមួយនឹងភាគីទាំងពីរអស់រយៈពេលជាច្រើនលើកច្រើនសារមក Visual Assisery ពុំអាចតាក់ទងកញ្ញាឈឹមស៊ីធដើម្បីឆ្លើយតបនឹងការចោទប្រកាន់របស់អាជ្ញាធរនេះបានទេកាលពីថ្ងៃទី30ខែធ្នូចំណែកសហភាពសហជីពកម្ពុជាបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី29ខែធ្នូលើកឡើងថាក្រុមហ៊ុន Nagawal បញ្ឈប់កម្មករនិងនយោជិតពីការងារដោយបង្ខំទាំងដែលពួកគេមិនបានប្រព្រឹត្តកំហុសអ្វីនោះដែលជាទង្វើរំលោភច្បាប់កម្មករទោះជាយ៉ាងណារដ្ឋបាលរាជធានីភ្នំពេញបានចេញលិខិតអំពាវនាវអតីត Nagawal ទាំងអស់បញ្ឈប់បាតកម្មចាប់ពីពេលនេះតទៅដោយអះអាងថាដើម្បីរក្សាសន្តិសុខសុវត្ថិភាពនិងរបៀបរៀបរយសាធារណៈសម្រាប់បុណ្យចូលឆ្នាំសកលឆ្នាំ2022ដើម្បីបង្កលក្ខណៈដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិធ្វើដំណើរកំសាន្តដែលមានភាពសប្បាយរីករាយប៉ុន្តែរដ្ឋបាលរាជធានីភ្នំពេញមិនបានផ្ដល់ឬបង្ហាញដំណោះស្រាយណាមួយដើម្បីឲ្យក្រុមគឧតកោទទួលយកបាននោះឡើយបាទលោកអ្នកនាងជាទីមេត្រីតំណាងកសិករអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធសង្ឃឹមថាស្ថានភាពសេដ្ឋកិច្ចឆ្នាំ2022ខាងមុខនេះនឹងអាចមានភាពប្រសើរខ្លះប្រសិនបើវិបត្តិនៃការរីករាលដាលជំងឺ COVID-19 អាចគ្រប់គ្រងបានហើយរដ្ឋាភិបាលមានការរៀបចំគោលនយោបាយនិងយកចិត្តទុកដាក់ដល់ពួកគាត់ឲ្យបានត្រឹមត្រូវបាទសូមលោកអ្នកនាងរងចាំស្ដាប់នឹងទស្សនាកិច្ចពិភាក្សានេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃដែលមានភ្ញៀវជាតំណាងកសិករនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធចូលរួមនៅរាត្រីថ្ងៃសុក្រនេះបាទប្រសិនបើលោកអ្នកនាងមានសំណួរឬចង់សួរភ្ញៀវរបស់យើងដោយផ្ទាល់សូមលោកអ្នកនាងដាក់ទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងប្រអប់សារ Messenger ឬខ្ទង់ Comment Facebook និង YouTube អាស៊ីសេរីក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញបាទសូមអរគុណបាទនៅខេត្តកំពតឯនោះវិញតុលាការខេត្តនេះបានកោះហៅអ្នកសារព័ត៌មាននៅខេត្តស្វាយរៀងឲ្យទៅឆ្លើយបំភ្លឺលើកទី2នៅថ្ងៃទី20ខែមករាឆ្នាំ2022ក្រុមបទចោតញុះញង់និងប្រមាថចៅក្រុមស៊ើបសួរសាលាដំបងខេត្តកំពតលោកអង្គសុភាបានបង្គាប់ឲ្យចាងវ៉ាងកាសែត LSN TV លោកលួសសេងទៅឆ្លើយបំភ្លឺដំណើររឿងចោតប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងប្រមាថកាលពីថ្ងៃទី22ខែធ្នូប៉ុន្តែត្រូវបានអ្នកកាសែតរូបនេះដាក់ពាក្យពន្យាពេលលោកលួសសេងប្រាប់អ្នកសារព័ត៌មានក្នុងស្រុកនៅថ្ងៃទី30ខែធ្នូថាការកោះហៅនេះគឺជាការគម្រាមកំហែងបំបាក់ស្មារតីទៅលើអ្នកសារព័ត៌មានមិនឲ្យហ៊ានផ្សាយបញ្ហានានាក្នុងខេត្តនេះកាលពីថ្ងៃទី8ខែវិច្ឆិកាអ្នករាយការណ៍ព័ត៌មាន LNS TV 2នាក់គឺលោកសាយសុភានិងលោកអ៊ីងធឹងត្រូវបានសមត្ថកិច្ចខេត្តកំពតចាប់ខ្លួននិងបញ្ជូនទៅតុលាការក្រោមការចោទប្រកាន់ថាបានផ្សាយព័ត៌មានញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាគេជាសាធារណៈបន្ទាប់ពីពួកគេផ្សាយព័ត៌មានរឿងចំនួនដីធ្លីនិងការចាប់ខ្លួនពលរដ្ឋ4នាក់នៅខេត្តកំពតសមាគមអ្នកសារព័ត៌មានកម្ពុជាកម្ពុជាសង្កេតឃើញថាអ្នកសារព័ត៌មាននៅតែទទួលរងបណ្ដឹងតាមផ្លូវតុលាការ
បន្ទាប់ពីពួកគេរាយការណ៍ព័ត៌មានចំនួនដីធ្លីនិងបញ្ហាសង្គមផ្សេងៗបានលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីរដ្ឋបាលជលផលបានដកហូតដីព្រៃលិចទឹកក្នុងតំបន់3នៅក្នុងខេត្តទាំង6ជុំវិញបឹងទន្លេសាបទំហំជាង 56,000 ហិកតាដែលប្រជាពលរដ្ឋជាង 13,000 គ្រួសារបានស្ម័គ្រចិត្តប្រគល់ដីនោះទៅឲ្យរដ្ឋគ្រប់គ្រងវិញអនុប្រធានរដ្ឋបាលជលផលលោកអឹងទ្រីបានប្រាប់កាសែតក្នុងស្រុកថាចាប់តាំងពីថ្ងៃទី28ខែវិច្ឆិកាមកដល់ថ្ងៃទី27ខែធ្នូការដកហូតដីទាំងនេះមកវិញគឺគ្មានបញ្ហាអ្វីទេដែលសារតែពលរដ្ឋបានស្ម័គ្រចិត្តប្រគល់ដីទាំងនោះមកវិញក្រោយពីរដ្ឋាភិបាលចេញបញ្ជាបង្ក្រាបការលួចកាប់ទន្ទ្រានព្រៃលិចទឹកនៅតាមមាត់បឹងទន្លេសាបការចេញបញ្ជានេះធ្វើឡើងបន្ទាប់ពីរាជបណ្ឌិតសភាកម្ពុជាបានចុះស្រាវជ្រាវរកឃើញមានករណីរំលោភយកដីព្រៃលិចទឹករាប់ម៉ឺនហិកតាយ៉ាងអនាធបត័យអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតប្រាប់វិទ្យុអេស៊ីសេរីថាការទន្ទ្រានយកដីព្រៃលិចទឹកទាំងនោះកើតមានជាយូរមកហើយប៉ុន្តែអាជ្ញាធរមូលដ្ឋាននិងក្រសួងពាក់ព័ន្ធមិនបានចាត់វិធានការទប់ស្កាត់នោះឡើយតាមពិតរឿងហ្នឹងគឺកើតឡើងយូរហើយមិនមែនតែថ្មីថ្មីនេះទេប៉ុន្តែដូចជាស្ថាប័នមានសមត្ថកិច្ចទីពេទ្យក្រសួងការរដ្ឋាភិបាលហើយដែលមានរដ្ឋបាលជលផលនៅតាមស្ថាប័នក្រមជាតិហ្នឹងដូចជាមិនបានចាត់វិធានការទេហាក់បីដូចជាខ្លាចឥទ្ធិពលនៃអ្នកមានអំណាចឲ្យរំលោភយកទេរដ្ឋទាំងអស់ហ្នឹងប៉ុន្តែដល់ឧត្តមមានតាមយុរដ្ឋតែផ្សាយអ៊ីចឹងទៅបានគាត់ចាប់តាមវិធានការហ្នឹងមានន័យថាស្ថាប័នខ្សោយមានន័យថាការអនុវត្តបែបហ្នឹងគំរាមនៃសក្តានុពលគ្រប់គ្រាន់ក្នុងការអនុវត្តអញ្ចឹងយើងកំពុងតែមានការជួមមើលទាំងអស់គ្នាដែររួមចាំមើលទាំងអស់គ្នាដែរថាតើដីហ្នឹងប្រកាសជាតយកមកហើយពិតជាទុកជាសម្បត្តិសាធារណៈរដ្ឋឬមួយក៏ត្រូវចាត់ចែងទៅយ៉ាងម៉េចទៀតបាទពាក់ព័ន្ធនឹងការរំលោភយកដីព្រៃលិចទឹកនៅតំបន់ទន្លេសាបនេះកាលពីថ្ងៃទី19ខែធ្នូកន្លងមកនេះអัยការអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនជនសង្ស័យ2នាក់ក្នុងពន្ធនាគារបណ្ដោះអាសន្នគឺស្នងការរងខេត្តកំពង់ឆ្នាំងលោកស៊ុំសុជាតិនិងម្នាក់ទៀតឈ្មោះកែវណារុនដែលមានតួនាទីជាប្រធានការិយាល័យអន្តរាគមនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងតាក់ទងនឹងករណីកាន់កាប់ព្រៃលិចទឹកនៅតំបន់3ក្នុងស្រុកកំពង់ឡាញខេត្តកំពង់ឆ្នាំងលោកអង្គត្រីឲ្យដឹងដែរថាកត្រឹមថ្ងៃទី27ខែធ្នូឆ្នាំ2021ខេត្តទាំង6នៅជុំវិញបឹងទន្លេសាបបានដាំដុះព្រៃលិចទឹកមានដូចជាដើមរាំងដើមរំដេងដើមតដោលដើមសណ្ដាន់ជាដើមបានចំនួនជាង 20,000 ដើមដាំដើមឫស្សីជាង 5,000 គុំនិងបានដាំដើមថ្នោតចំនួន 250 ដើមនិងបានព្រោះគ្រាប់ថ្នោតចំនួន 77,000 គ្រាប់បាទលោកនាងអ្នកស្ដាប់ជាទីមេត្រីសមាជិកជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានបង្ក្រាបឧក្រិដ្ឋជនជាតិចិន9នាក់ពាក់ព័ន្ធនឹងការដឹកជញ្ជូនគ្រឿងញៀនឆ្លងដែនជិត350គីឡូក្រាមមន្ត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរបើកការស៊ើបអង្កេតបន្ថែមទៀតដើម្បីស្វែងរកអ្នកពាក់ព័ន្ធមកដាក់ទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់បានអ្នកស្រីខែសំណងរាយការណ៍អំពីរឿងនេះកម្លាំងជំនាញនៃមន្ទីរគ្រឿងញៀនសហការជាមួយសមត្ថកិច្ចកុយកំពុងផែប្រស័យនោះនិងកម្លាំងជំនាញស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបង្ក្រាបក្រុមឧក្រិដ្ឋជនជួញដូរគ្រឿងញៀនជនជាតិចិនឆ្លងដែនថ្មីមួយទៀតចូលមកកម្ពុជាការបង្ក្រាបក្រុមឧក្រិដ្ឋជនគ្រឿងញៀនត្រង់ទ្រីធំនេះស្ថិតនៅចំណុចវិឡាផ្លោះលេខ21ក្នុងបុរីពេញហួតបឹងស្នោសង្កាត់និរោធខណ្ឌច្បារអំពៅនិងនៅចំណុចភោជនីយដ្ឋានអ៊ីយិនម៉ាថៅស្ថិតក្នុងសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញកាលពីថ្ងៃទី29ធ្នូសមត្ថកិច្ចបានឃាត់ខ្លួនឧក្រិដ្ឋជនគ្រឿងញៀនជនជាតិចិន9នាក់ក្នុងនោះមានម្នាក់ឈ្មោះហ្វាងរុយមីងជាមេខ្លោងនឹងបានរឹបអូសគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនចំនួនជាង300គីឡូក្រាមជញ្ជីងថ្លឹងគ្រឿងញៀន2គ្រឿងនិងសម្ភារៈវេចខ្ចប់មួយចំនួនធំសមត្ថកិច្ចឲ្យដឹងថាគ្រឿងញៀនទាំងនោះក្រុមឈ្មួញលាក់នៅក្នុងបំពង់ដែកជាង300ដើមនិង61កញ្ចប់ធំបំរុងដឹកចេញបញ្ជូនតាមផ្លូវទឹកទៅកាន់ប្រទេសទី3អគ្គស្នងការដ្ឋាននគរបាលជាតិទទួលបន្ទុកបង្ក្រាបបទល្មើសគ្រឿងញៀនលោកម៉ាក់ជីតូមានប្រសាសន៍ប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី30ធ្នូថាករណីបង្ក្រាបគ្រឿងញៀននេះអាជ្ញាធរមានសមត្ថកិច្ចបើកការស៊ើបអង្កេតស្រាវជ្រាវជាង4ខែមកហើយដោយទទួលបានដំណឹងពីអាជ្ញាធរចិនលោកទទួលស្គាល់ថាបទល្មើសគ្រឿងញៀននៅកម្ពុជាមានការកើនឡើងយ៉ាងច្រើនប៉ុន្តែលោកអះអាងថាមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនកំពុងធ្វើការជំរុញបញ្ហានេះជាបន្តបន្ទាប់
លោកក៏បានអំពាវនាវដល់សមត្ថកិច្ចជំនាញគ្រប់លំដាប់ថ្នាក់ចាត់វិធានការឲ្យបានម៉ឺងម៉ាត់ក្នុងការចុះបង្ក្រាបនិងស្នើដល់ប្រជាពលរដ្ឋមូលដ្ឋានសហការជាមួយអាជ្ញាធរក្នុងការផ្តល់ព័ត៌មានជូនសមត្ថកិច្ចខែជាមិនក្រាបបានតាមប្រន្តែមិនកាន់គឺយើងទាំងអស់គ្នាអ្នកដែលរស់នៅលើប្រទេសកម្ពុជាទៅចូលរួមគ្នាដើម្បីការក្រាបយើងទាំងអស់គ្នាអត់មាននៅខ្លួនទេហើយប្រន្តែអ្នកគ្នាឆ្លើយតាមគ្នាបានទេហ្នឹងណាតែយើងប្រើប្រាស់ការងារជំនាញដោយសពវត្តកាយជំនាញបទានយើងបណ្ដាប្រទេសជំនិតច្រើនណាមានតាំងពីអូស្ត្រាលីអាមេរិកបារាំងចិនប៉ុនវៀតណាមថៃជាដើមអញ្ចឹងបានយើងទទួលព័ត៌មានបានយើងរៀបចំស្រាវជ្រាវបង្ក្រាបសន្តិសុខបាទកម្លាំងជំនាញនៃមន្ទីរប្រឆាំងគ្រឿងញៀនបានបញ្ជូនក្រុមអ ுக ្រិតជនទាំង9នាក់ទៅសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី29ធ្នូដើម្បីសាកសួរបន្ថែមនិងចោទប្រកាន់ជំវិញរឿងនេះនិងបានបន្តឃុំខ្លួនពួកគេនៅពន្ធនាគារព្រៃសរចំណែកគ្រឿងញៀនរបស់ក្រុមអ ுக ្រិតជនចិនវិញលោកបានបញ្ជាក់ថាក្រុមឈ្មួញបានរៀបចំដោយដាក់បង្កប់ក្នុងបំពង់ដែកដើម្បីដឹកជញ្ជូនតាមផ្លូវទឹកនាំចេញទៅកាន់ប្រទេសវៀតណាមនិងប្រទេសអូស្ត្រាលីលោកបន្ថែមទៀតថាមន្ត្រីជំនាញកំពុងស្រាវជ្រាវបន្តស្វែងរកអ្នកពាក់ព័ន្ធនិងមេខ្លោងយកមកផ្ដន្ទាទោសតាមច្បាប់ជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងគឹមអេងសង្កេតឃើញថាបទល្មើសគ្រឿងញៀនកំពុងកើនឡើងឥតថមថយដែលធ្វើឲ្យកម្ពុជាមានក្តីបារម្ភនិងប្រឈមបញ្ហាអសន្តិសុខសង្គមលោកបន្តថារដ្ឋាភិបាលត្រូវតែចាត់វិធានការឲ្យបានម៉ឺងម៉ាត់គ្រប់គ្រងជនជាតិចិនឲ្យមានប្រសិទ្ធភាពនិងបើកការស៊ើបអង្កេតរកមេខ្លោងនិងមន្ត្រីក្រក្រដែលខុបខិតជាមួយក្រុមអ ுக ្រិតជនគ្រឿងញៀនយកមកដាក់ទោសឲ្យបានធ្ងន់ធ្ងរទៅតាមច្បាប់ប៉ុន្តែជាមួយគ្នានោះដែរយើងក៏ចង់ឃើញសកម្មភាពអាជ្ញាធរនោះធ្វើកិច្ចការងារឲ្យកាន់តែសកម្មជាងនេះដើម្បីកុំឲ្យបញ្ហាគ្រឿងញៀននេះជាបញ្ហាស្មុគស្មាញសម្រាប់យុវជនហើយនឹងបង្កផលវិបាកដល់សង្គមកាន់តែច្រើនព្រោះយើងដឹងហើយថាបញ្ហាគ្រឿងញៀនក្នុងការផលប៉ះពាល់ដោយសារគ្រឿងញៀននេះគឺវាមិនមានការថមថយដែលគួរឲ្យមានក្តីសោកតក់ទេដោយសារតែគ្រឿងញៀនបានរីករាលដាលតាំងពីទីក្រុងរហូតដល់ជនបទក្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនចំនួន 9,828 នាក់និងគ្រឿងញៀនសរុប 1,049 គីឡូក្រាមក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្ស 6,044 នាក់ជាប់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនហើយមនុស្ស 3,784 នាក់រួមទាំងជនបរទេស217នាក់ទៀតពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀនថ្មីៗនេះអាជ្ញាធរបានបង្ក្រាបសកម្មផលិតគ្រឿងញៀនដ៏ធំមួយកន្លែងនៅខេត្តកំពង់ស្ពឺដោយរឹបអូសបានគ្រឿងញៀនប្រមាណ80តោននិងឃាត់ក្រុមអ ுக ្រិតជនជាង10នាក់ភៀសច្រើនជាជនជាតិចិនហើយក្នុងនោះជនជាតិចិនម្នាក់បានស្លាប់ដោយសារតែការប៉ះទង្គិចគ្នាដោយអាវុធជាមួយសមត្ថកិច្ចកាលពីឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិន523នាក់ពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋដែរកាលពីឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនចំនួន523នាក់ពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវបានចាប់ខ្លួនភាគច្រើនមានជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើឃាតកម្មចាប់ជំរិតទារប្រាក់អំពើហិង្សាឆោបោកចោរកម្មរត់ពន្ធគ្រឿងញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមចានាងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីកម្ពុជាទទួលបានចំណូលពីការនាំចេញទៅក្រៅប្រទេសបានជាង 14,000 លានដុល្លារត្រឹមរយៈពេល10ខែក្នុងឆ្នាំ2021នេះប៉ុន្តែចំណូលនេះគឺទាបជាងឆ្នាំមុនគឺចំនួន7300លានដុល្លារឬស្មើនឹង 2%របាយការណ៍ពីក្រសួងពាណិជ្ជកម្មអះអាងថាមុខទំនិញដែលនាំចេញថយចុះនៅឆ្នាំ2021នេះមានអង្ករនិងទំនិញទូទៅការនាំចេញអង្ករនៅក្នុងឆ្នាំ2020នេះថយចុះ 16% ឬជាទឹកប្រាក់ចំនួន39លានដុល្លារបើប្រៀបធៀបនឹងឆ្នាំ2020ចំណែកមុខទំនិញទូទៅផ្សេងទៀតគឺថយចុះ 45% ឬគិតជាទឹកប្រាក់ចំនួនជាង 2,000 លានដុល្លារបើប្រៀបធៀបទៅនឹងឆ្នាំ2020ប៉ុន្តែចំណូលបានមកពីទំនិញសំខាន់ៗទៀតកើនឡើងនៅឆ្នាំ2021នេះក្នុងនោះមានការនាំចេញសម្លៀកបំពាក់ស្បែកជើងសម្ភារៈធ្វើដំណើរសម្ភារៈអគ្គិសនីកង់គ្រឿងសង្ហារឹមកៅស៊ូនិងបន្លែផ្លែឈើជាដើមរបាយការណ៍ដដែលបញ្ជាក់ថាប្រទេសដែលនាំចូលទំនិញពីកម្ពុជាក្នុងទំហំពាណិជ្ជកម្មធំមានដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសចិនជប៉ុនចក្រភពអង់គ្លេសជាដើមនិងប្រទេសសមាជិកអាស៊ានចំនួន2គឺប្រទេសថៃនិងវៀតណាមប៉ុន្តែក្នុងចំណោមប្រទេសទាំងនេះមានប្រទេសមួយចំនួនបានទទួលទិញទំនិញពីកម្ពុជាទឹកជាងឆ្នាំមុនក្នុងរយៈពេល10ខែដើមឆ្នាំ2021នេះគឺមានដូចជាប្រទេសថៃថយចុះ 51% ចក្រភពអង់គ្លេស 15%
นังบรรดาประเทศเซนติตคือสรบดับรำใบเพรอยបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីអ្នកខ្លំមើលនយោបាយសង្កេតឃើញថាក្នុងឆ្នាំ2021នេះមានព្រឹត្តិការណ៍នយោបាយមួយចំនួនកើតឡើងគួរឲ្យកត់សម្គាល់ព្រឹត្តិការណ៍ធំធំទាំងនោះរួមមានការរកឃើញទាយាទស្នងតំណែងនាយករដ្ឋមន្ត្រីរបស់ត្រកូលហ៊ុនជំហរលោកកឹមសុខាពាក់ព័ន្ធនឹងលោកសំរងស៊ីនិងការដាក់បញ្ច្រាស់ទិសរបស់លោកហ៊ុនសែនក្នុងនាមជាប្រធានបដូវអាស៊ានបាទលោកមួនណារ៉េតមានសេចក្តីរាយការណ៍ពីស្ដារមួយទៀតអំពីរឿងនេះមុនដាច់ឆ្នាំចាស់ឆ្នាំសកលផ្លាស់ចូលឆ្នាំថ្មីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចអស់រយៈពេល36ឆ្នាំមកហើយនេះធ្វើបានសម្រេចនៅក្នុងការស្រោតលើកបន្ទប់កូនប្រុសច្បងរបស់លោកកលូហ៊ុនម៉ាណែតដែលជាមន្ត្រីយោធាឲ្យក្លាយជានាយករដ្ឋមន្ត្រីបម្រុងលោកហ៊ុនម៉ាណែតបច្ចុប្បន្នមានវ័យ44ឆ្នាំជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទផងនិងជាមេបញ្ជាការកងទ័ពជើងគោកផងតំណែងទាំងនេះរួមទាំងតំណែងផ្សេងៗទៀតសុទ្ធតែបានមកពីការតែងតាំងដោយឪពុករបស់លោកអ្នកវិភាគនយោបាយឯករាជ្យនឹងជើងចាស់លោកបណ្ឌិតឡាំម៉ុងហៃព្យាករថាកម្ពុជាទៅថ្ងៃមុខនឹងក្លាយជាប្រទេសប្រកាន់របបសឹកនៅតំបន់អាស៊ានសប្តាហ៍ថ្ងៃប្រទេសមួយដែលជាគំរូនៃរបបសឹកគឺប្រទេសមីយ៉ាន់ម៉ាឬក៏ភូមារបបសឹកភូមាបានធ្វើរដ្ឋប្រហារយោធាដណ្ដើមគ្រប់គ្រងប្រទេសពីគណៈបកនយោបាយដែលដឹកនាំដោយប្រជាពលរដ្ឋស៊ីវិលនិងដែលឈ្នះឆ្នោតភ្លុកទឹកភ្លុកដីក្រោយរដ្ឋប្រហារនេះក្រមយោធាបានចាប់មេដឹកនាំគណៈបកប្រឆាំងឃុំខ្លួននិងបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលតវ៉ាឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញអស់ជាង1400នាក់លើពីនេះពួកយោធាបានបន្តធ្វើទុកបុកម្នេញសកម្មជននិងអ្នកនយោបាយបកប្រឆាំងឥតស្រាកស្រានការធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងនេះកើតមាននៅប្រទេសកម្ពុជាឥតស្រាកស្រានដែរអ្នកវិភាគនយោបាយដែលកំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខសង្កេតឃើញថានៅក្នុងឆ្នាំ2021នេះលោកហ៊ុនសែនមិនបញ្ឈប់ការធ្វើទុកបុកម្នេញលើគណបក្សសង្គ្រោះជាតិនោះឡើយលោកបន្តទៀតថាការធ្វើទុកបុកម្នេញសម្លេងប្រឆាំងនេះនឹងនៅបន្តទៅមុខទៀតព្រោះលោកហ៊ុនសែនចង់រក្សាគម្រោងផែនការនៃការផ្ទេរអំណាចឲ្យកូនប្រុសឲ្យបានរលូនខ្ញុំគិតថាសម្រាប់ឆ្នាំ2021គឺជារឿងដ៏អាក្រក់បំផុតសម្រាប់ប្រទេសជាតិវានឹងទៅបង្កើតវិបត្តិផ្សេងៗទៀតដែលគ្រាន់តែព្យាយាមលើកលោកហ៊ុនម៉ាណែតទៅជានាយករដ្ឋមន្ត្រីហើយធ្វើវិបត្តិទាំងអស់នោះដើម្បីសង្កត់ឲ្យប្រជាពលរដ្ឋកុំឲ្យងើបរួចបើប្រជាពលរដ្ឋងើបរួចខ្លាចផែនការផ្ទៃអំណាចរបស់គាត់មិនបានជោគជ័យជំវិញគម្រោងនៃការផ្ទេរអំណាចទៅកូនប្រុសរបស់លោកនេះលោកហ៊ុនសែនបង្ហាញភាពច្របូកច្របល់និងធ្វើឲ្យសាធារណជនទូទៅភាន់ច្រឡំអំពីសារនយោបាយរបស់លោកដែលម្ដងលោកថាលោកនឹងបន្តធ្វើជានាយករដ្ឋមន្ត្រីអស់មួយជីវិតឬទាល់តែលែងចង់ពួកខ្ញុំនៅតែបន្តនៅនឹងងាយងាប់ទៅណាឥឡូវបានវាក់សាំងចូលខ្លួនទៀតអត់ងាយងាប់សោះហើយខ្ញុំអត់ប្រកាសឥឡូវឈប់ប្រកាសពីរឿង10ឆ្នាំ20ឆ្នាំធ្វើឲ្យតលតែឈប់ចង់ធ្វើកុំឲ្យវាបាក់ពេកបន្តិចទេអំណាចឲ្យហ៊ុនម៉ាណែតបន្តិចទេអំណាចឲ្យទៅអ្នកនេះឲ្យទៅនោះឥឡូវមិនបាច់ទេហ្មងនៅយ៉ាងទៅហ្មងការលើកឡើងរបស់លោកហ៊ុនសែនកាលពីថ្ងៃទី4ខែមីនានៅមន្ទីរពេទ្យកាលម៉ែតនោះផ្ទុយស្រឡះពីសម្ដីរបស់លោកកាលពីពេលមុនៗកាលនោះលោកថានឹងឈប់ធ្វើនាយករដ្ឋមន្ត្រីនៅពីអាណត្តិទៀតឬក៏នៅត្រឹមអាយុ78ឆ្នាំក៏ប៉ុន្តែកាលពីថ្ងៃទី29ខែធ្នូថ្មីៗនេះលោកក្រឡាស់សម្ដីនេះទៀតដោយលោកថាលោកនឹងលែងធ្វើជានាយករដ្ឋមន្ត្រីចាប់ពីឆ្នាំ2023ខាងមុខនេះតទៅហើយខ្ញុំសូមបញ្ជាក់ពេលនេះខ្ញុំជានាយករដ្ឋមន្ត្រីក្រោយឆ្នាំ2023ខ្ញុំទៅជាឪនាយករដ្ឋមន្ត្រីដល់2040ខ្ញុំនឹងក្លាយទៅជាជីតានាយករដ្ឋមន្ត្រីចាំមើលសាច្របោកច្របល់ម្ដងថាយ៉ាងនេះម្ដងថាយ៉ាងនោះបែបនេះធ្វើឲ្យអ្នកខ្លំមើលសង្គមសង្ស័យអំពីភាពមិនប្រក្រតីនៅក្នុងជួរមន្ត្រីគណៈបកកណ្ដាលអំណាចដែលអាចមិនយល់ស្របនឹងការលើកបន្ទប់លោកហ៊ុនម៉ាណែតឲ្យស្នងតំណែងនាយករដ្ឋមន្ត្រីនេះម្ល៉េះហើយការបោះឆ្នោតសម្ងាត់នៅក្នុងការជ្រើសរើសបេក្ខជននាយករដ្ឋមន្ត្រីបន្តវេនដែលធ្វើនៅក្នុងពិធីសន្និបាតបកកណ្ដាលអំណាចកាលពីថ្ងៃទី24ខែធ្នូនោះត្រូវបោះដោយលើកដៃជំនួសវិញ
ជាលទ្ធផលសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកនេះចំនួន775នាក់បង្ហាញដៃគាំទ្រលោកហ៊ុនម៉ាណែតដើម្បីក្លាយជាបេក្ខជននាយករដ្ឋមន្ត្រីកម្ពុជាបន្តវេនបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញរឿងនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានអះអាងថាផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជានៅតែរឹងមាំដដែលក្នុងពេលជាមួយគ្នានេះលោកថារដ្ឋាភិបាលនឹងមិនបន្ធូរដៃឲ្យសកម្មជននិងមេដឹកនាំគណបកប្រឆាំងទេព្រោះពួកគាត់ចាត់ទុកអ្នកទាំងនោះថាជាក្រុមឧទាមនៅចិត្តដំណាច់ឆ្នាំចាស់នេះដែរស្របពេលដែលរដ្ឋាភិបាលដែលដឹកនាំដោយគណបកកាន់អំណាចផ្ដាច់មុខធ្វើទុកបុកម្នេញសកម្មជននិងមន្ត្រីគណបកប្រឆាំងឥតស្រាកស្រានស្រាប់តែប្រធានគណបកសង្គ្រោះជាតិលោកកំសខាដែលរក្សាការស្ងៀមស្ងាត់ជាង4ឆ្នាំមកហើយនោះនៅចុងខែវិច្ឆិកាចេញសារព្រមានលោកសំរងស៊ីឲ្យឈប់យកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគ្រប់គ្រងពីលោកកន្លងមកសារនិងរូបថតដែលលោកសំរងស៊ីប្រើប្រាស់គឺកម្មសុខានិងសំរងស៊ីជាមនុស្សតែមួយរូបភាពលោកកម្មសុខានិងលោកសំរងស៊ីកាន់ដៃលើកឡើងទៅលើនោះគឺជានិមិត្តរូបនៃសម្ព័ន្ធភាពរបស់គណៈបកប្រឆាំងនេះបន្ថែមលើលោកកម្មសុខាកូនស្រីទាំងពីររបស់លោកបានចេញសារជាបន្តបន្ទាប់វាយប្រហារលោកសំរងស៊ីយ៉ាងចាស់ដៃដែរប្រការនេះធ្វើឲ្យមជ្ឈដ្ឋានទូទៅភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះលោកកម្មសុខាស៊ូទ្រាំរក្សាភាពស្ងៀមស្ងាត់អស់រយៈពេលជាង4ឆ្នាំតាំងតពីគេរំលាយគណៈបកសង្គ្រោះជាតិលោកមិននិយាយអ្វីសោះក៏ប៉ុន្តែពេលនេះស្រាប់តែលោកថ្លែងសារដែលអ្នកសង្កេតការមួយចំនួនមើលឃើញថាមិនចំណេញដល់សម្ព័ន្ធភាពគណៈបកសង្គ្រោះជាតិនេះទៅវិញក៏ប៉ុន្តែលោកសំរងស៊ីចាត់ទុកសាររបស់លោកកម្មសុខាថាមិនមែនធ្វើចេញពីបេះដូងនោះទេព្រោះលោកកម្មសុខាកំពុងស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលតុលាការហាមឃាត់សិទ្ធិធ្វើនយោបាយលោកសំរងស៊ីថាសេចក្តីថ្លែងការណ៍នោះគឺជាលទ្ធផលនៃការគម្រាមកំហែងពីសំណាក់លោកហ៊ុនសែនដែលភ័យខ្លាចជាទីបំផុតចំពោះឯកភាពនៃអ្នកប្រជាធិបតេយ្យខ្មែរហើយដែលចាប់លោកកម្មសុខាធ្វើជាចំណាប់ខ្មាំងរបស់គាត់ដូចគ្នានេះដែរមន្ត្រីសិទ្ធិមនុស្សអន្តរជាតិថាកំទាន់ជឿសារនយោបាយលោកកម្មសុខាលោកថាប្រធានគណៈបក្សសង្គ្រោះជាតិលោកកម្មសុខាកំពុងរងគំនាបនឹងការគំរាមកំហែងពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលក្នុងស្ថានភាពបែបនេះមេបកប្រឆាំងរូបនេះមិនអាចថ្លែងសារនយោបាយដោយសេរីនិងអស់ពីចិត្តបាននោះឡើយនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ថាមានតែមធ្យោបាយមួយគត់ដើម្បីឲ្យសាធារណជនទូទៅអាចជឿជាក់លើសាររបស់លោកកម្មសុខាបានគឺទាល់តែលោកកម្មសុខាមានសេរីភាពពេញលេញដោយឥតលក្ខខណ្ឌនិងគ្មានការដាក់សម្ពាធឬការគំរាមកំហែងពីលោកហ៊ុនសែនក្នុងការបន្តដឹកនាំគណបក្សសង្គ្រោះជាតិឬបើកគណបក្សនយោបាយថ្មីណាមួយAnd you know until Kem Sokha can travel freely can leave the country ដរាបណាលោកកឹមសុខានៅតែមិនទាន់អាចធ្វើដំណើរដោយសេរីដូចជាធ្វើដំណើរចេញទៅក្រៅប្រទេសបានដោយសេរីនោះទេយើងនៅតែមិនអាចដឹងបានថាតើលោកកឹមសុខាគិតពីអ្វីឲ្យពិតប្រាកដទោះជាយ៉ាងនេះក្តីក្នុងស្ថានភាពបែបនេះគឺលោកកឹមសុខានិងមន្ត្រីជាប់បម្រើមកទៀតកំពុងថឹកក្រោមគំនាបនិងសម្ពាធគ្រប់ពេលវេលាជារួមកាលណានរណាម្នាក់គ្មានសេរីភាពពេញលេញអ្នកនោះមិនអាចនិយាយអ្វីបានតាមសន្តិភាពពិតប្រាកដរបស់ខ្លួននោះឡើយ You can never be sure what they say is voluntary ក្រៅពីព្រឹត្តិការណ៍នយោបាយនៅក្នុងប្រទេសពាក់ព័ន្ធនឹងសាររបស់លោកកឹមសុខានឹងការលើកបន្ទប់កូនលោកហ៊ុនសែនឲ្យត្រៀមស្នងតំណែងនាយករដ្ឋមន្ត្រីកម្ពុជានេះកម្ពុជាបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលដោយព្រឹត្តិការណ៍ដើរបញ្ច្រាស់ទិសរឿងវិបត្តិនយោបាយនៅប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីសង្កេតឃើញព្រឹត្តិការណ៍នោះថាធំព្រោះលោកហ៊ុនសែនប្រកាសចេញមុខជួយដោះស្រាយចំនួននយោបាយនៅប្រទេសភូមាក្នុងនាមជាប្រធានអាស៊ានបដូវេននៅក្នុងឆ្នាំ2022ខាងមុខក្នុងពេលដែលប្រទេសអាស៊ានជាច្រើនរួមទាំងប្រធានអាស៊ានជិតផុតអាណត្តិផងនាំគ្នាជំទាស់លោកបន្តថាជំហរលោកហ៊ុនសែនបានធ្វើឲ្យខុសប្លែកពីប្រធានអាស៊ានមុនលោកប្រួយបារម្ភថាការស្វែងរកដំណោះស្រាយនយោបាយនេះអាចធ្វើឲ្យប៉ះពាល់ដល់នយោបាយនៅក្នុងតំបន់អាស៊ានព្រោះកម្ពុជារងការថ្កោលទោសជុំទិសពីសហគមន៍អន្តរជាតិរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលនេះបញ្ជាក់ថាកម្ពុជាដោះស្រាយវិបត្តិខ្លួនឯងមិនចេញផងតើមានមុខអ្វីទៅដោះស្រាយបញ្ហាប្រទេសដទៃចេញនោះទន្ទឹមនឹងរដ្ឋាភិបាលប្រឹងប្រែងនៅក្នុងការចង់ទៅដោះស្រាយចំនួននៅភូមិរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក៏គួរតែពិចារណាឡើងវិញនៅក្នុងការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដែរជំវិញបញ្ហានេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានឆ្លើយតបថាការដោះស្រាយនយោបាយនៅប្រទេសភូមិគឺជាទូនីតិរបស់លោកហ៊ុនសែននៅក្នុងនាមជាប្រធានអាស៊ានលោកអះអាងទៀតថាវិបត្តិនយោបាយនៅប្រទេសភូមានេះមិនខុសពីវិបត្តិនយោបាយលោកហ៊ុនសែនធ្លាប់បានឆ្លងកាត់និងបានដោះស្រាយកាលពីប្រមាណទសវត្សរ៍មុននោះដូច្នេះការអញ្ជើញរបស់សម្ដេចតេជោ
គឺដើម្បីឯជីវិតរបស់ប្រជាពលរដ្ឋឯភូមិជាចេញពីវិនាសកម្មឬសោកនាដកម្មដែលកើតចេញពីសង្គ្រាមស៊ីវិលក្រុមអ្នកវិភាគលើកឡើងស្រដៀងគ្នាថាឆ្នាំ2022ខាងមុខស្ថានភាពវិបត្តិនយោបាយនៅកម្ពុជានឹងមិនមានភាពល្អប្រសើរនោះឡើយព្រោះរដ្ឋាភិបាលលោកហ៊ុនសែននឹងបន្តប្រើអំណាចគៀបសង្កត់ប្រជាពលរដ្ឋសកម្មជនសិទ្ធិមនុស្សបរិស្ថានធនធានធម្មជាតិនិងសកម្មជននយោបាយជាដើមដោយអ្វីដែលលោកហ៊ុនសែនបានធ្វើនៅក្នុងរយៈពេលជាង4ឆ្នាំចុងក្រោយនេះខ្ញុំបាទឈ្មោះណារ៉េត What you are Israel ប្រធានាធិបតី Washington